ទេជិះគុំជិះគុំប្រមាថាជិះគុំមែនទេប្រជាជ្រូកទៅមកមនុស្សយ៉ាងណាចាំបាយលោកឯងស្នាមរបស់មែនទេខាងស្ដីតោះអត់ទៅជិះរបស់មែនទេខាងស្ដីលោកមកវិញស្វាគមន៍មកយើងទៅព្រីបញ្ការបុធាអាចោលថាមិនជាបញ្ហាទេអាចគ្នាបានបាទបាទមែនទេកាទុកជាបញ្ហាដែរជាងក្រោមនេះតាំងដល់បាទជាងជាងខំមកណាបាទមែនជាងI'm gonna get you.
Thank you.